ណែយកកចាស់ឆាប់ឲ្យលុយមកខ្ញុំវិញមកខ្ញុំមិនបានយកវាទេមិនបានយកវាទេហ៎នេះមីងឯងមិនបានយករបស់គេទេហ៎អ្នកវានៅឯណាហេតុអីបានជានាងធ្វើបាបមនុស្សចាស់បែបនេះមិនមែនរឿងរបស់នាងទេក៏មិនចេះជ្រៀតជ្រែកតាមីងចឹងទេឈប់សិនបើមិនឆាប់ឲ្យលុយវិញទេថ្ងៃនេះអ្នកណាក៏មិនអាចចេញបានដែរតែគាត់จะពាក់លុយនាងប្រហែល5000ជាងឲ្យនាងអត់នេះយកទៅចាំមកផ្លែតក៏បានទៅណាបញ្ហារបស់នាងបានដោះស្រាយរួចហើយចុះចំណែកអ្នកមីងវិញអ្នកមីងនាងម្នាក់នេះរុញមីងយ៉ាងណាអ្នកមីងត្រូវរុញសងវិញទៅបំភ្លេចចោលចោះមិនបាច់ធ្វើបាបគេទេមីងអរគុណក្មួយហើយណានាងឆាប់ចេញទៅអ្នកមីងអ្នកមីងមើលទៅដូចជាមានជីវភាពលំបាកក្មួយស្រីធ្វើម៉េចបើមីងមានកម្មអញ្ចឹងមីងប្រាថ្នារឿងមួយមីងចង់រកកូនប្រុសមីងឲ្យឃើញមីងមកពីខេត្តហឺណានចំណែកកូនប្រុសមីងគេបានចាក់ចេញពីផ្ទះរយៈពេល5ឆ្នាំហើយមិនដែលត្រឡប់ទៅវិញសោះតែរាល់ខែគេតែងតែផ្ញើលុយឲ្យមីងរហូតនេះជាអាសយដ្ឋានដែលគេធ្លាប់ផ្ញើប្រាក់ឲ្យមីងក្មួយមានឃើញទេពិតមែនហើយអ្នកមីងខ្ញុំនិងមិត្តប្រុសខ្ញុំក៏ជាអ្នកមកពីខេត្តហឺណានដែរអ្នកមីងកិនចេះទេដំបូងអ្នកមីងចេញទៅលេងផ្ទះក្មួយសិនទេបន្ទាប់មកចាំក្មួយជួយស្វែងរកកូនប្រុសអ្នកមីងពេលក្រោយបានទេក្មួយស្រីល្អខ្លាំងណាស់មីងអរគុណហើយណាមិនបាច់អរគុណអីទេអ្នកមីងតោះតែផ្ទះរបស់ក្មួយតោះអ្នកមីងប្រពន្ធសម្លាញ់ណាបងមកវិញហើយកូនប្រុសម៉ាក់ហេតុអីបានជាម៉ាក់នៅទីនេះហ៎កូនប្រុសទីបំផុតម៉ាក់បានរកកូនឃើញហើយ5ឆ្នាំហើយម៉ាក់ហេតុអីបានជាម៉ាក់មកទីនេះហ៎ម៉ាក់បានចេញពីផ្ទះតាមរកកូននៅពេលដែលធ្វើដំណើរមកស្រាប់តែមកជួបរឿងតាមផ្លូវក៏មានក្មួយស្រីចិត្តល្អម្នាក់នាងខ្វះមេដោះនៅមើលផ្ទះនាងក៏នាំម៉ាក់មកទីនេះអញ្ចឹងផងម៉ាក់ម៉ាក់ម៉ាក់កុំឲ្យស៊ូទីងដឹងរឿងនេះអសោះតាម៉ាក់ណាពួកកូនទាំងពីរនាក់ជិតដល់ពេលចុះសម្បត្តិអាពាហ៍ពិពាហ៍ឆាប់ៗនេះហើយម៉ាក់ប្រសិនបើនាងដឹងថាម៉ាក់ជាម៉ាក់របស់កូននោះកូនខ្លាចក្រែងតែឪពុកម្ដាយរបស់នាងមិនយល់ព្រមទេណាម៉ាក់ណាម៉ាក់យកល្អម៉ាក់គួរតែប្រញាប់ចេញទៅល្អជាងហើយម៉ាក់កូនបានប្រាប់អ្នករៀបចំឯកសាររួចហើយថាកូនគ្មានឪពុកម្ដាយទេម៉ាក់កូនប្រុសម៉ាក់អត់ទៅណាទេព្រោះអីទីបំផុតម៉ាក់រកកូនឃើញហើយម៉ាក់ចង់នៅមើលថែកូននៅទីនេះបងស៊ូឡាងអូនត្រឡប់មកវិញហើយអេហេតុអីក៏បងស្គាល់គាត់អូបងទៅជួបគាត់ដែរហ្នឹងណាអូនស៊ូទីងាក្មួយត្រឡប់មកវិញហើយមកមីងមានរឿងចង់ប្រាប់មានបញ្ហាអីអ្នកមីងស៊ូទីងមីងបានមករស់នៅផ្ទះក្មួយយូរហើយដែរចំណែកកូនមីងក៏មិនទាន់រកឃើញមីងបានលក់ផ្ទះនៅឯស្រុកកំណើតមីងនឹងទុកលុយនេះឲ្យកូនប្រុសមីងសម្រាប់ជាចំណងដៃអាពាហ៍ពិពាហ៍របស់គេវាមានចំនួន20000មីងផ្ញើទុកនឹងក្មួយសង្ឃឹមថាកូនប្រុសមីងនឹងជួបមនុស្សល្អដូចក្មួយម៉ាក់សុធីងអូឲ្យបងសុំទោសណាបងមនុស្សដែលបងគួរនិយាយពាក្យសុំទោសនេះគឺមិនមែនអូនទេគឺអ្នកមីងម្នាក់នេះដែលជាម្ដាយបង្កើតរបស់បងគាត់បានខំប្រឹងប្រែងធ្វើការយ៉ាងលំបាកជាអ្នកសម្អាតនោមលាងលាមកឲ្យបងពេញពេញដៃជាអ្នកទាញឲ្យបងឡើងខ្ពស់ប៉ុន្តែបងវិញមើលងាយគាត់នឹងធ្វើឲ្យគាត់រងនៅភាពអាម៉ាស់ទៅវិញគាត់ខំធ្វើដំណើរស្វែងរកបងដែលជាកូននៅខាងក្រៅត្រូវគេធ្វើបាបមើលងាយគាត់ថាគាត់ត្រូវរងភាពអាម៉ាស់បែបណាខ្លះវាជារឿងឆាតល្ងងបំផុតសូឡាបងក៏ហៅអូនថាបងគ្មានឪពុកម្ដាយបែបនេះតែបងធ្វើអញ្ចឹងវាស័ក្តិសមដែរមកលើអ្នកដែលផ្ដល់កំណត់ឲ្យបងនោះម៉ាក់កូនខុសហើយណាម៉ាក់អរគុណសុំទោសណាម៉ាក់ណាកូនជាអ្នកធ្វើម៉ាក់ឈឺចាប់កូនខុសហើយម៉ាក់ កូនប្រុសឲ្យកូនរស់នៅមានក្តីសុខសុភមង្គលសម្រាប់ម៉ាក់មិនអីទេម៉ាក់មិនប្រកាន់នឹងកូនឡើយម៉ាក់ វគ្គក្រោយរឹតតែរំភើប។